រឿងពេលមិនតោះជាឈ្មោះបឹងធម្មជាតិមួយកន្លែងមានទីតាំងស្ថិតនៅភូមិស្ដីក្រោមរហាសួងឃុំព្រៃលួងស្រុកឯភ្នំខេត្តបាត់ដំបងជាបឹងអភិរក្សជីវៈចម្រុះដ៏សំខាន់របស់ស្រុកឯភ្នំដែលកកើតឡើងតាំងពីឆ្នាំ2019មកម្លេះរហូតមកដល់នឹងបច្ចុប្បន្ននេះកំពុងមានការកើនឡើងនៅពូជត្រីក្នុងបឹងគួរឲ្យកត់សម្គាល់ដែលការងារនេះគឺមិនអាចកាត់ផ្ដាច់បានពីការចូលរួម ក្នុងកិច្ចសហការយ៉ាងល្អពីអាជ្ញាធរភូមិឃុំស្រុករដ្ឋបាលជលផលអង្គការដៃគូព្រមទាំងសប្បុរសជននិងបងប្អូនប្រជាពលរដ្ឋក្នុងសហគមន៍ដែលធ្វើកិច្ចការអភិរក្សតំបន់អភិរក្សរៀងពេនបៃតងនេះធ្វើឲ្យត្រីក្នុងតំបន់នេះមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំលោកហៅសំអាតអនុប្រធានសហគមន៍នេសាទស្ដីក្រោមរហាសួងឃុំព្រៃលួងស្រុកឯភ្នំបានបញ្ជាក់ដូចនេះថាក្នុងឆ្នាំនេះ បឹងអភិរក្សមានការកើនឡើងជាប្រភេទត្រីឆ្ដោត្រីដៀបត្រីស្លាតត្រីក្រាញ់ត្រីអណ្ដែងជាដើមហើយតាំងពីចាប់ផ្ដើមអភិរក្សតំបន់រៀងពេនបៃតងរហូតមកដល់នឹងពេលនេះក្រុមសហគមន៍នេសាទបានកែលម្អស្ដារបឹងអភិរក្សនេះបានជាង10000ម៉ែត្រត្រីគុណដោយមានប្រព័ន្ធប្រឡាយការពារនៅពេលដែលត្រីពងកូនគឺមិនឲ្យត្រីចេញទេ ពេលទឹកលិចទៅត្រីអាចចេញក្រៅបានតាកតងនៅកន្លែងអភិរក្សរៀងពេនបៃតងបើយើងមានតែគណៈកម្មការ9ឬ6 9រូបហ្នឹងឬក៏យើងមានតែឃុំក្រុមប្រឹក្សាឃុំឬក៏មានម្ចាស់ជំនួយអត់តង់គ្រប់គ្រាន់ទេសំខាន់បំផុតការចូលរួមរបស់ប្រជាពលរដ្ឋយើងមិនគិតពីតែសមាជិកសហគមន៍ទេអ្នកដែលនៅជុំវិញអ្នកដែលនៅជិតទីនេះក៏យើងតែឲ្យគាត់ចូលរួម ជួបពិភាក្សាមួយគ្នាជាពិសេសយើងតែងតែមានកម្មវិធីប្រជុំឬបុណ្យខួបនៅកន្លែងអភិរក្សយើងប្រាប់គាត់យល់ថារបស់នេះគឺជារបស់គាត់ផងដែរគាត់អាចរកនេសាទបានទទួលផលបាននៅពេលដែលត្រីវាចេញផុតតែសំខាន់គឺប្រើឧបករណ៍នេសាទដែលស្របច្បាប់កុំឲ្យតែឧបករណ៍នេសាទដែលច្បាប់ហាមឃាត់អញ្ចឹងវាជាប្រវត្តិលោកជួយគាត់គិតថាបានផលទៅលើគាត់ដែរអញ្ចឹងមុនបងគាត់គិតថាអានេះជារបស់សហគមន៍ អញ្ចឹងតែនៅពេលដែលយើងផ្សព្វផ្សាយទូលំទូលាយមែនទែនតែគាត់ថាថានេះជារបស់គាត់ដែរគាត់មានការចូលរួមមិនចូលរួមទាំងកម្លាំងផ្ដល់ព័ត៌មានគាត់ចូលរួមពេលកន្លែងនេះយើងមានធ្វើការកម្លាំងបន្ថែមជួយការពារយើងមានសកម្មភាពបាកប្លោកយើងមានកម្មវិធីផ្សេងៗគាត់ចូលរួមជួយទាំងថាវិការឲ្យផ្ដល់ព័ត៌មាននេះបានជាភាពរឹងមាំនៃសហគមន៍យើងបាទ យ៉ាងណាក៏ដោយសម្រាប់ស្ថានភាពបាត់ល្មើសនេសាទនៅតំបន់បឹងទន្លេសាបដែលកើតមានឡើងដូចជាអុយបោនរ៉ាវជាដើមពាក់ព័ន្ធនឹងបញ្ហានេះត្រូវបានលោកហៅសំអាតបញ្ជាក់យ៉ាងដូចនេះថាតាក់ទងបោនរ៉ាវអញ្ចឹងបានមានគេថាដាក់100ម៉ែត្រ 200ម៉ែត្រនៅក្នុងព្រៃលិចទឹកនេះមិនអាចទេ 200ម៉ែត្រ 100ម៉ែត្រមិនអាចដាក់បានទេលើកលែងតែនៅក្នុងមានអូព្រែកមួយដែលមានទៅទឹងតូចឬក្នុងទន្លេសាបមាត់ទន្លេសាបអាហ
nẹt đạn bà khuyên thì em pon được la lang từ lử mình ai đạn bạn bật phơi môi cái lỗ đầy thử phơi dạng tích chầm ngày chầm ngày rồi thèm pon được là ai tích bom phớt đấy trăm pon được là bạn ai miên lên đang tiền chân nẹt đại cây cỏ mình ai thử bàn đi con em cứ tha cô nhiều bài tôi bảo rót thật bà lò lò thì mũi ca lục lô này sạt trong ao bị chìm rót rộp này sạt chỉ lẽ cái nào của sa miền đài này sạt từ lý cắt bằng thoi ca chầm lù vì muốn miên lỗ miên chìm lù cái này là viên lâu rồi đi hay ở đây tầm khánh nó nhầm khơi cô này vô bài lò nó cứ miên đầm bon áp vào đấy rót mưa này ta còn tài nữ bạt tập bóng lâu lấy pi chiêng phèm mưa này ta su thà ca pi bàn bờ ca pi bàn trình đường vô tận nam bàn tay chỉ tu từ trong dây được chọn miên khơi từ nhẹ từ vô lôi nhẹ vô lôi trong sáp bàn bẹ bon phía trốn từ vô mong là bị cha nam mưa bà mình vô tới su tham miên à bọt mưa này su tham miên phó tang cái bằng hai thằng vô bàn tay bờ sân chia dương khi ông dùng chế thà vì ông miên phó tàng bẩn tai bờ miên sầm tật cách này cho sắc xa sai chỉ điều nâng khơi cho hai thà ta miên nhẹ vô lôi ở bàn miên à bọn mưa thầm thầm nâng đại rộp cái lỗ đầy nâng khi ông xung xung nôm po đo bom ôn bị chia bọt bị chia này sạt chỉ biết thế nhẹ đại rộp này sạt mục và cọp là bò bẩn tai từ lời mục và bò này sạt xong người ta chui thay ra xa tầng ngọc này phù lục đằng hai thà bỏ trái một cái bọn này sát dập khóc nếp bị nẹ thuốc cả dự cảm kì ai miền trái kì ai miền đầy dẫn bản tác kì có tài cả trái được nếp dẫn chứ xung nông bộ hay công kết thắng bờ mình ảo khi ông bà bật bọn mưu ta khi ông rùm mạch tử nếu chưa rương đầy tố xa nào là ổ tê bố bờ bà bật bọn mưu ổ trái tử ta dương rùm bạp nà dân bà dương rùm sọt trái mình sọt tê
ឲ្យតែយើងនាំគ្នារកសតបាទហើយខ្ញុំសំណូមពរផងដែរដល់សមត្ថកិច្ចសូមមេត្តាជួយចាត់វិធានការផងព្រោះរងថ្ងៃនេះបាត់មើលច្រើនបាទបាត់មើលច្រើនមិនដឹងឲ្យសូមឲ្យប្រមុខរដ្ឋាភិបាលពិនិត្យឡើងវិញនៅទាក់ទងថាសិក្សាពិនិត្យមើលផងថាការរုပ်លោកនេសាទគូនយោបាយរបស់រដ្ឋាភិបាលនឹងបានដល់ដល់ណាហើយព្រោះរបាយការណ៍របស់មន្ត្រីខលខូចខ្លះគាត់និយាយទៅ បាត់ល្មើសនឹងត្រីនឹងកើនឡើងហើយបាត់ល្មើសអត់សូវមានទេហើយយើងចង់និយាយឡើងបន្ទោសអ្នកក្រតាមពិតអ្នកក្រីក្រអត់ហ៊ានទេបាត់បាត់ល្មើសធំធំអញ្ចឹងសូមសំណូមពរហើយសូមឲ្យសប្បុរសជនឬម្ចាស់ជំនួយសូមមេត្តាជួយគ្រប់គ្រងដល់សហគមន៍នេសាទស្ដីក្រោមមហាសុភផងសម្រាប់ស្ដារនឹងការលម្អទៅទៀតព្រោះឆ្នាំនេះត្រីច្រើនហើយបើសិនជាយើងអត់ស្ដារទេចំនួននឹងវាអត់អាចផ្ទុកត្រីបានប៉ុណ្ណឹងវិញហើយយើងមើលជាក់ស្ដែង
สถานที่ตึกอัดเสือหล่อให้กับหลายคลาสก็เนื้อเรียจานยังส้มมาช่วยเมตตาช่วยสนาไทม์ติดลูกบ้านมันเจียติดแท้ได้ซาตายดับบอลอาเพเรเรียงเป็นใบต้อมีนวัตนาเพียบหล่อเติมมีนการเตะตีเนตเตสิจโอมวยจำนวนหมอกประเลงโพสลันในตีนีจีบิเซ่เปรซังได้บางกงในวัดได้สมเปิลเมียในคงเปลี่ยนรุ่นกับบานนิมนต์หมอกกันดับบอลอาเพเรเรียงเป็นใบต้อนิดได้ได้บานนำโยกคนดักจีประเภทอันดักสายกับบาทงหนึ่งอันดักกับบาโต้หมอกประเลงโจกนกบางอาเพเรนีประธาดับบอลอาเพเรนีคือปฏิมินสระสำคัญนะสำหรับยิงถึงออกนี่